bà miệp xua bom ônទាំងអស់គ្នាបាទថ្ងៃនេះចាងច័ន្ទបារាវតីហើយជាមួយនឹងខ្ញុំបាទយើងយូនបាទបានមកថត lip sync សម្រាប់បទចូលឆ្នាំខ្មែរបាទជាលើកទី1ដែលមានឱកាសច្រៀងជាមួយនឹងប្អូនស្រីក្មួយស្រីអវតីបាទតាពិតគាត់ល្បីយូរហើយគាត់ក៏បានច្រៀងភាគច្រើនគាត់ច្រៀងតូលហើយបងប្អូនខ្លះក៏គាត់ចង់បានបទឆ្លើយឆ្លងអញ្ចឹងទៅណាបើបទពីដើមជំនាន់លោកតាសិនទីសមុទ្រលោកយាយរស់ស្រីធីហើយនឹងសិល្បៈរៀបច្បងយើងរំវងបទចង្វាក់រំសបាយនោះភាគច្រើនបទឆ្លើយឆ្លងហើយធ្វើដំណើរបាទបតីទៅសើប៉ាគាត់ធ្វើដំណើរដល់ពោធិ៍សាត់ហ្នឹងហើយគាត់ព្យាយាមធ្វើម៉េចឲ្យដូចថាបងប្អូនហ្នឹងបានសប្បាយរីករាយនឹងចូលឆ្នាំហើយឲ្យបានបតីបានបញ្ចេញសមត្ថភាពឲ្យបានកាន់តែច្រើនបាទតែប៉ុន្តែគេស្គាល់គាត់ច្រើនហើយចង់ឲ្យបានស្គាល់ទៀតពីច្រើនសប្បាយពីសំទោបត់គាត់ពីដើមបត់កំសត់មនោចេតនាអញ្ចឹងណាអញ្ចឹងឥឡូវនេះគាត់ព្យាយាមធ្វើឲ្យមានបត់សប្បាយហើយបតីមានអីចង់បន្ថែមទៀតចាជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសចាដែលបានជួយគ្រប់គ្រងនាងខ្ញុំតាំងពីដើមមកចានាងខ្ញុំមានតែម្រាមដៃ10សំពះអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាចានៅក្នុងឱកាសឆ្នាំថ្មីនេះនាងខ្ញុំសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានជួបតែសុខសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ពេលគ្រប់វេលាចាធ្វើដំណើរទៅទីណាកន្លែងណាសូមឲ្យទេវតាតាមថែរក្សាគ្រប់កន្លែងចាសូមអរគុណច្រើនបាទហើយនឹងខ្ញុំគិតថាអវតីគាត់នឹងមានចម្រៀងបាទជាច្រើនទៀតដើម្បីបំពេអារម្មណ៍ហើយនឹងធ្វើឲ្យបងប្អូនបានសប្បាយរីករាយតាម channel YouTube របស់គាត់ផ្ទាល់បាទឈ្មោះគាត់ផ្ទាល់ហើយ channel YouTube របស់គាត់ផ្ទាល់ហើយចេញបានច្រើនបទហើយនឹងមានបទច្រើនទៀតមិនថាតែជាមួយខ្ញុំទេគាត់មានបទចម្រៀងមួយសិល្បករផ្សេងទៀតហើយនឹងលើ page របស់គាត់ផ្ទាល់ដែរឈ្មោះចាងចន្ទ្រាបតីហើយហ្នឹងទៅមានអ្នក like តិចហើយបើសិនជាបងប្អូនឃើញ page ហើយជួយ follow បាទចាងចន្ទ្រាបតីបាទបងប្អូនខ្លះប្រហែលជាសង្ស័យថាមិនមែន page បងប្អូនស្រីចាងចន្ទ្រាបតីហ្នឹងបាទតាមពិតនៅក្នុង page ហ្នឹងបងប្អូនតាក់ទងមានការអីដាក់លេខទូរស័ព្ទរបស់គាត់ផ្ទាល់ហើយនឹងហើយបើសិនជាបងប្អូនចង់តាក់ទងគាត់ក្នុងកម្មវិធីផ្សេងតាក់ទងគាត់ផ្ទាល់ទៅគាត់ទៅហើយនឹង YouTube ក៏ដូចគ្នាដែរ YouTube ផ្ទាល់ទេហើយមានលេខទូរស័ព្ទរបស់គាត់ផ្ទាល់ទៀតបាទអញ្ចឹងខ្ញុំសូមអរគុណបងប្អូនដែលមិនថាតែគ្រប់គ្រងបតីឬក៏បងប្អូនគ្រប់គ្រងសិល្បករផ្សេងទៀតឬក៏ខ្ញុំទេបាទខ្ញុំអរគុណបងប្អូនទាំងអស់ដែលស្រឡាញ់រាប់អានសិល្បករហើយនឹងគ្រប់គ្រងសិល្បៈហើយជូនពរបងប្អូនឲ្យជួបតែក្តីសុខក្តីចម្រើនរហូតបាទទាំងឱកាសឆ្នាំថ្មីទាំងក្រោយឆ្នាំថ្មីនឹងឲ្យបងប្អូនជួបតែនឹងសេចក្តីសុខក្តីចម្រើនរកស៊ីទទួលទានមានបានគ្រប់គ្នាសូមអរគុណ